ថ្ងៃនេះខ្ញុំមានចំណងជើងមេរៀនមួយដែលខ្ញុំចង់ចែករំលែកជាមួយលោកអ្នកបងប្អូនអស់គ្នាគឺការដែលយើងរៀនរស់នៅដោយពឹងអាងលើសេចក្តីពិតព្រះយេស៊ូវគ្រីស្ទព្រះអង្គបានបង្រៀនអ្វីមួយយ៉ាងដែលពិសេសអ្វីមួយយ៉ាងដែលយើងត្រូវកត់សម្គាល់ហើយយើងត្រូវទទួលស្គាល់ពីព្រោះសម្បីតព្រះយេស៊ូវគ្រីស្ទផ្ទាល់ព្រះអង្គទទួលស្គាល់ហើយពេលដែលព្រះអង្គទទួលស្គាល់ព្រះអង្គធ្វើតាមសេចក្តីពិតយ៉ាងផ្ចិតផ្ចង់ជាទីបំផុតព្រះអង្គបានរស់នៅក្នុងប្រជជនរបស់ព្រះអង្គជាគំរូដើម្បីឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំបានឃើញនូវឥទ្ធិពលនិងមហិទ្ធិឫទ្ធិនឹងការអស្ចារ្យតាមរយៈការដែលព្រះអង្គរស់តាមសេចក្តីពិតបើព្រះអង្គជាព្រះអង្គម្ចាស់បើព្រះអង្គជាព្រះសង្គ្រោះបើព្រះអង្គរស់តាមសេចក្តីពិតចុះតម្រាំលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅពេលដែលយើងរស់តាមសេចក្តីពិតលោកអ្នកបងប្អូនមានកិច្ចការមួយចំនួនដែលយើងត្រូវពេលខ្លះយើងត្រូវដោះស្រាយមួយចិត្តគំនិតរបស់យើងជួនកាលការអានព្រះបន្ទូលព្រះអង្គយើងគិតថាអូគ្រាន់តែខ្ញុំរស់នៅជាគ្រិស្តបរិស័ទល្អខ្ញុំត្រូវប្រឹងអានគម្ពីរសូមប្រាប់គ្នាទៅវិញមកថាមិនត្រូវប្រឹងអានគម្ពីរទេសូមប្រាប់គ្នាទៅវិញមកថាមិនត្រូវប្រឹងអានគម្ពីរទេលោកអ្នកបងប្អូនមួយរួនថាគ្រូមកចេះហើយថ្ងៃនេះកុំខំប្រឹងអានគម្ពីរលោកអ្នកបងប្អូនប្រមាណអ្នកប្រឹងហូបបាយខ្ញុំសួរមើលលោកអ្នកបងប្អូនប្រមាណអ្នករងថ្ងៃប្រឹងហូបបាយរងថ្ងៃនោះគឺប្រឹងមែនតើហ្មងអត់ទេយើងអត់ត្រូវប្រឹងហូបបាយទេពីព្រោះបាយគឺជាបំណែកមួយអាហារប្រចាំថ្ងៃរបស់យើងតែម្ដងយើងដឹងយ៉ាងច្បាស់ថាប្រសិនបើយើងអត់ហូបបាយទេយើងនឹងខ្សោយយើងនឹងមានបញ្ហាដូចគ្នាជាមួយព្រះបន្ទូលរបស់ព្រះអង្គអត់ចាំបាច់ប្រឹងទេប៉ុន្តែត្រូវអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គការដែលយើងសិក្សាព្រះបន្ទូលព្រះអង្គអានព្រះបន្ទូលព្រះអង្គស្វែងយល់ពីសេចក្តីពិតត្រូវខ្លាយជាបំណែកនៃជីវិតរបស់យើងរហូតដល់យើងលែងចាំបាច់ប្រឹងឲ្យវាខ្លាយទៅជាផ្នែកមួយនៃការរស់នៅពីព្រោះព្រះបន្ទូលព្រះអង្គអត់ខុសពីអាហារឬក៏វីតាមីនដែលបន្ថែមចូលក្នុងជីវិតរបស់យើងដើម្បីបំពេញនៅក្នុងជីវិតរបស់យើងដើម្បីយើងអាចធ្វើនៅអ្វីដែលយើងត្រូវធ្វើព្រះអង្គបានបញ្ជាឲ្យព្រះអង្គបានប្រាប់អញ្ចឹងបានខ្ញុំនិយាយថាកុំឲ្យស្រាបញ្ជាយើងប៉ុន្តែទុកឲ្យសេចក្តីពិតបញ្ជាយើងវិញអាមែនពីព្រោះយើងហូបអីមួយណាមួយនឹងអ្នកបញ្ជាបើយើងហូបនៅព្រះបន្ទូលរបស់ព្រះអង្គយ៉ាងច្រើនតើតួយកសេចក្តីពិតរបស់ព្រះអង្គយ៉ាងច្រើននោះសេចក្តីពិតរបស់ព្រះអង្គនឹងបញ្ជាបងទេអាមែនសេចក្តីពិតរបស់ព្រះអង្គនឹងបញ្ជាខ្ញុំទេនៅក្នុងយ៉ូហានជំពូកទី7ខទី16ខ្ញុំអានរហូតដល់ខទី18ព្រះយេស៊ូវបានមានព្រះបន្ទូលឆ្លើយថាសេចក្តីដែលខ្ញុំបង្រៀនមានន័យថាជាពាក្យដែលព្រះអង្គមានព្រះបន្ទូលក្នុងព្រះគម្ពីរបានចែងថាជាសេចក្តីពិតមិនមែនចេញពីខ្ញុំទេគឺចេញពីព្រះជាម្ចាស់ដែលបានចាត់ខ្ញុំឲ្យមកព្រះសុគ្រីស្ទព្រះអង្គបង្រៀននៅសេចក្តីណាដែលព្រះជាម្ចាស់បង្គាប់ឲ្យព្រះអង្គមានព្រះបន្ទូលអ្នកដែលចង់ធ្វើតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់មុខជាដឹងថាសេចក្តីដែលខ្ញុំបង្រៀននេះមកពីព្រះមកពីព្រះអង្គឬមកពីខ្ញុំផ្ទាល់មិនខានអ្នកណានិយាយដោយសំអាងលើខ្លួនផ្ទាល់អ្នកនោះរកកិត្តិយសសម្រាប់ខ្លួនឯងតែប៉ុណ្ណោះរីឯអ្នកដែលរកតែសេចក្តីរុងរឿងរបស់ព្រះអង្គដែលចាត់ឲ្យខ្លួនមកនិយាយតែសេចក្តីពិតឥតកុហកឡើយព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលថាសេចក្តីពិតកើតចេញមកពីព្រះជាម្ចាស់
សេចក្តីដែលព្រះអង្គបរៀនគឺចេញមកតែពីព្រះជាម្ចាស់តែប៉ុណ្ណោះហើយបើអ្នកណាដែលចង់ធ្វើតាមបំណងប្រហារតីរបស់ព្រះជាម្ចាស់មុខជាដឹងថាសេចក្តីដែលខ្ញុំបរៀននេះមកពីណាលោកអ្នកបងប្អូនព្រះយេស៊ូវគ្រីស្ទព្រះអង្គចង់មានព្រះបន្ទូលថាចេះអ្នកចង់ដឹងចង់ឃើញការអស្ចារ្យនៅក្នុងជីវិតរបស់ព្រះយេស៊ូវគ្រីស្ទក្នុងបច្ចុប្បន្នរបស់ព្រះអង្គមើលឲ្យច្បាស់ថាព្រះអង្គបរៀនព្រះអង្គបានរធានភាពនេះមកពីណាខ្ញុំជឿជាក់ថាជាអត្តន័យដដែលដែលព្រះអង្គចង់ផ្ញើសារមកកាន់លោកអ្នកបងប្អូនហើយនិងខ្ញុំដែលយើងជាអ្នកដើរតាមព្រះអង្គជាអ្នកដែលជឿលើព្រះបន្ទូលព្រះអង្គជាអ្នកដែលស្រឡាញ់សេចក្តីពិតដែលព្រះអង្គបានទុកសម្រាប់យើងទាំងអស់គ្នាព្រះអង្គក៏ប្រទានឲ្យយើងដឹងថាអ្នកណាដែលចង់ឃើញបហាតីរបស់ព្រះជាម្ចាស់អ្នកណាដែលចង់ឃើញអ្វីដែលជាបំណងចិត្តរបស់ព្រះអង្គបំណងដួងប្រហារតីរបស់ព្រះអង្គចាំមើលធ្វើតាមព្រះបន្ទូលព្រះអង្គហើយចាំមើលចុះគេនឹងឃើញថាព្រះបន្ទូលនេះមកពីណាសេចក្តីបង្រៀននេះមកពីណាសេចក្តីពិតនេះគឺមកពីអ្នកណាព្រះអង្គអត់ក៏បហាតីឲ្យយើងគ្រាន់តែរស់នៅហើយយើងឃើញការអស្ចារ្យរបស់ព្រះអង្គហើយយកសេរីរុងរឿងមកកាន់ខ្លួនឯងប៉ុន្តែព្រះអង្គក៏ប្រទានឲ្យយើងរស់នៅសម្រាប់ទៅដល់អ្នកដទៃផងដែរនៅក្នុងកាន់ព្រះគម្ពីរយ៉ូហានជំពូកទី12ខទី46បានចែងថាចេះពាក្យដែលខ្ញុំនិយាយនេះមិនមែនចេញពីខ្ញុំតល់ទេគឺព្រះបិតាដែលបានចាត់ឲ្យខ្ញុំមកព្រះអង្គបង្គាប់នៅសេចក្តីដែលខ្ញុំត្រូវនិយាយនឹងថ្លែងក្នុងកាន់ព្រះគម្ពីរយ៉ូហាន12បានចែងយ៉ាងច្បាស់លាស់គឺព្រះជាម្ចាស់ព្រះអង្គជាអ្នកដែលបង្គាប់ព្រះសុគ្រីស្ទឲ្យថ្លែងឲ្យនិយាយព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំទទួលយកសេចក្តីពិតហើយរស់ស្របតាមសេចក្តីពិតនោះដោយប្រយ័ត្នប្រយែងជាទីបំផុតនៅក្នុងកាន់ព្រះគម្ពីរសុភាសិតជំពូក4ខ23បានចែងថាចេះកូនចូលកូនថែរក្សាចិត្តគំនិតដោយប្រុងប្រយ័ត្នត្បិតចិត្តគំនិតរបស់កូនយ៉ាងណាជីវិតរបស់កូនយ៉ាងនោះដែរលោកអ្នកបងប្អូនដឹងហេតុអីបានព្រះអង្គឲ្យយើងមើលថែសារចិត្តនេះពីព្រោះចិត្តរបស់យើងគឺជាកន្លែងដែលសេចក្តីពិតចាក់ឫសដួងចិត្តរបស់យើងគឺជាកន្លែងដែលអនុញ្ញាតឲ្យសេចក្តីពិតសេចក្តីបង្រៀនរបស់ព្រះអង្គដែលព្រះអង្គបានថ្លែងចាក់ឫសព្រះអង្គក៏បន្តឲ្យយើងមើលថែរក្សាឲ្យយើងប្រុងប្រយ័ត្ននៅរាល់គ្រប់ទាំងទង្វើដែលយើងធ្វើខទី17ខ្ញុំអានម្ដងទៀតអស់អ្នកដែលចង់ធ្វើតាមព្រះハរតីរបស់ព្រះជាម្ចាស់មុខជាដឹងថាហើយខ្ញុំអាចនិយាយកាត់ខ្លីនឹងមុខជាដឹងថានឹងឃើញលទ្ធផលរបស់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រសិនបើយើងធ្វើតាមប្រសិនបើយើងមើលប្រសិនបើយើងអនុវត្តតាមព្រះអង្គមិនក៏ព្រះハរតីឲ្យយើងឮព្រះបន្ទូលរបស់ព្រះអង្គហើយឮចោលគុំឮចោលគុំស្ដាប់ចោលសូមប្រាប់គ្នាទៅវិញទៅមកថាគុំស្ដាប់ព្រះបន្ទូលព្រះអង្គចោលព្រះអង្គថាអ្នកណាដែលចង់ធ្វើតាមអ្នកណាដែលចង់ឃើញអ្នកណាដែលចង់ដឹងអ្នកណាដែលចង់ឮមុខជាដឹងមិនខានមុខជាដឹងថាព្រះបន្ទូលនេះមកពីអ្នកណាសេចក្តីពិតនេះមកពីអ្នកណាសេចក្តីបង្រៀននេះមកពីអ្នកណាខ្ញុំជឿជាក់ថាព្រះអង្គជំរុញលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យយើងជឿលើព្រះបន្ទូលព្រះអង្គហើយឲ្យយើងធ្វើតាមឲ្យយើងអនុវត្តតាមខ្ញុំជឿចិត្តពាក្យរបស់លោក John Maxwell លោកអ្នកបងប្អូនប្រហែលអ្នកបានទៅចូលរួមសិក្ខាសាលារបស់លោក John Maxwell ប្រហែលថ្ងៃមុនបាទខ្ញុំជឿចិត្តពាក្យរបស់គាត់គាត់និយាយថាអត្តពលនៃកិច្ចការ5យ៉ាងបើខ្ញុំនិយាយសង្ខេបមួយម៉ាត់ឲ្យខ្លីមានន័យថាធ្វើជាប្រចាំធ្វើជាប្រចាំធ្វើអីក៏ដោយធ្វើជាប្រចាំទោះបីជាតិចតួចក៏ដោយធ្វើជាប្រចាំកុំបោះបង់ចោល
ហើយថ្ងៃណាមួយយើងនឹងឃើញលទ្ធផលនៃការប្រឹងប្រែងនោះជាមិនខានលោកអ្នកបងប្អូនអរគ្នាខ្ញុំដឹងថាពេលខ្លះនៅពេលដែលយើងជឿលើព្រះបន្ទូលព្រះអង្គកិច្ចការមួយចំនួនយើងគិតថាតូចតាចកិច្ចការមួយចំនួនទៀតយើងគិតថាมันដូចមិនសូវ logic ឬមួយក៏អ្នកផ្សេងទៀតគេអត់ធ្វើអញ្ចឹងផងឬក៏កិច្ចការហ្នឹងមើលទៅដូចស្រួលពេកប៉ុន្តែងាយឲ្យយើងរំលងព្រះអង្គគាត់បានតែដឹងយ៉ាងច្បាស់ថាប្រសិនបើយើងចង់ធ្វើតាមបំណងព្រះហឫទ័យព្រះអង្គយើងនឹងដឹងយើងនឹងភ្លក់រសជាតិព្រះអង្គនឹងធ្វើការអស្ចារ្យនៅពេលដែលកូនរបស់ព្រះអង្គនៅពេលដែលអ្នកដើរតាមព្រះអង្គអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គចាក់ឫសនៅក្នុងជំរៅដួងចិត្តរបស់យើងហើយអនុវត្តតាមបើគ្រាន់តែស្ដាប់ឮហើយមិនអនុវត្តតាមគឺអត់ប្រយោជន៍កូឡូសជំពូក2ខទី2ដល់ខទី3បានចែងថាចេះគឺខ្ញុំចង់លើកទឹកចិត្តបងប្អូនទាំងនោះឲ្យរួបរមគ្នាក្នុងសេចក្តីស្រឡាញ់ដើម្បីឲ្យគេមានប្រាជ្ញាវៀងវៃបំផុតយល់សពគ្រប់ទាំងអស់និងស្គាល់នៅគម្រោងការដ៏លាក់កំបាំងរបស់ព្រះជាម្ចាស់ពលគឺព្រះគ្រីស្ទផ្ទាល់ត្បិតព្រះតម្រេះនិងព្រះប្រាជ្ញាញាណដ៏ខ្ពង់ខ្ពស់របស់ព្រះជាម្ចាស់សុទ្ធតែលាក់ទុកក្នុងព្រះអង្គក្នុងអង្គព្រះគ្រីស្ទនឹងហើយត្បិតទាំងប្រាជ្ញាហើយនិងចំណេះដឹងមានអត្តកំបាំងមានអ្វីមួយយ៉ាងដែលលោកអ្នកបងប្អូនហើយនៅខ្ញុំនៅក្នុងជីវិតរបស់យើងអត់ទាន់បានឃើញអត់ទាន់បានភ្លក់អត់ទាន់បានស្គាល់នៅឡើយក្នុងព្រះគម្ពីរបានចែងថាត្បិតនៅក្នុងព្រះអង្គមានលក្ខកំបាំងមានការលក្ខកំបាំងមានប្រាជ្ញាមានតម្រេះមានរបៀបដែលយើងត្រូវយល់យ៉ាងច្រើនពីព្រោះលោកអ្នកបងប្អូនហើយនៅខ្ញុំបើយើងអត់ប្រយ័ត្នប្រសិនបើយើងមិនខ្វល់ថាអូអត់អីទេសម្រាប់ប្រាជ្ញាសម្រាប់ចំណេះដឹងខ្ញុំរស់នៅរបៀបនេះខ្ញុំយកពីប្រភពខាងនេះសម្រាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំទៅតាំងថ្ងៃអាទិត្យក្នុងព្រះគម្ពីរអត់ដែលបានចែងចឹងផងក្នុងព្រះគម្ពីរនៅពេលដែលព្រះអង្គដឹកនាំប្រជារាស្ត្ររបស់ព្រះអង្គនៅពេលដែលព្រះអង្គបរិញ្ញសិស្សរបស់ព្រះអង្គព្រះអង្គតែងតែប្រាប់ឲ្យលោកអ្នកបងប្អូនហើយខ្ញុំនិងខ្ញុំដឹងយ៉ាងច្បាស់ថាព្រះបន្ទូលរបស់ព្រះអង្គគឺជាផ្នែកនៃជីវិតរស់នៅរបស់យើងព្រះអង្គក៏ប្រហាទៅឲ្យយើងរស់នៅដោយរស់នៅដោយពឹងអាងលើសេចក្តីពិតរបស់ព្រះអង្គហើយនឹងគឺជារបៀបរស់នៅរបស់យើងនៅពេលដែលយើងរស់នៅតាមរបៀបហ្នឹងយើងនឹងភ្លក់យើងនឹងឃើញការលាក់កំបាំងគម្រោងផែនការដ៏អស្ចារ្យរបស់ព្រះអង្គគឺនៅក្នុងអង្គព្រះគ្រីស្ទលោកអ្នកបងប្អូនហើយនឹងខ្ញុំម្នាក់ៗមានកិច្ចការមួយចំនួនយើងនៅឆ្ងល់យើងនៅអត់ទាន់ដឹងយើងនៅអត់ទាន់យល់ហើយនៅក្នុងពិភពលោកនេះមានកិច្ចការជាច្រើនដែលរីកចម្រើនឡើងខ្លះល្អខ្លះមិនល្អមានព័ត៌មានជាច្រើនដែលត្រូវបានផ្សព្វផ្សាយមានខ្លះល្អហើយខ្លះមិនល្អមានដំណើរការជាច្រើនផ្សេងទៀតដែលខ្លះល្អហើយខ្លះទៀតមិនល្អព្រះបន្ទូលរបស់ព្រះអង្គជាសេចក្តីពិតដែលព្រះអង្គគាត់ប្រហាទៅឲ្យលោកអ្នកបងប្អូនហើយនៅខ្ញុំជ្រើសរើសឈានជំហានដល់ជំនឿហើយទុកចិត្តហើយស្វែងរកប្រាជ្ញានៅក្នុងសេចក្តីបង្រៀនរបស់ព្រះអង្គស្វែងរកចំណេះដឹងនៅក្នុងសេចក្តីបង្រៀនរបស់ព្រះអង្គដូច្នេះលោកអ្នកបងប្អូនហើយខ្ញុំមានទូនីតិដើម្បីស្វែងយល់ដើម្បីស្វែងរកហើយមានកិច្ចការជាច្រើននៅព្រះអង្គគាត់ប្រទីដើម្បីនឹងបើកសម្ដែងឬបើកបង្ហាញនៅក្នុងជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំបើអត់យ៉ាងដូច្នោះទេយើងនឹងភ័ន្តច្រឡំយើងនឹងភ័ន្តច្រឡំថាជីវិតគ្រឹះបរិស័ទគឺគ្រាន់តែព្យាយាមធ្វើម៉េចរស់នៅឲ្យត្រឹមត្រូវទៅបានហើយអត់ទេជីវិតរបស់គ្រឹះបរិស័ទ
ជីវិតអ្នកដែលជឿលើព្រះអង្គគឺព្រះអង្គគាត់បន្តយើងបំពេញចំអែតចម្រើនកម្លាំងនៅខាងក្នុងយើងឲ្យកាន់តែមាំតាមរបៀបរបស់ព្រះអង្គដោយពឹងអាងលើសេចក្តីបរិញ្ញាណរបស់ព្រះអង្គដោយពឹងអាងលើសេចក្តីពិតរបស់ព្រះអង្គពីព្រោះសេចក្តីពិតនេះគឺមកពីព្រះជាម្ចាស់ហើយព្រះអង្គជាអ្នកដែលអាកាត់មិនមែនលោកអ្នកបងប្អូនហើយនឹងខ្ញុំសូមបីតាព្រះសុគ្រីស្ទផ្ទាល់ព្រះអង្គមានព្រះបន្ទូលថាអ្វីដែលខ្ញុំបង្រៀនមិនមែនមកពីខ្ញុំមានន័យថាចេះព្រះអង្គមិនមែនអ្នកអាកាត់ព្រះអង្គទុកឲ្យព្រះបិតាជាអ្នកអាកាត់បើព្រះអង្គបើព្រះសុគ្រីស្ទព្រះអង្គទុកឲ្យព្រះបិតាជាអ្នកអាកាត់ចោះទម្រាំលោកអ្នកបងប្អូនហើយនឹងខ្ញុំមានន័យថាលោកអ្នកបងប្អូនហើយខ្ញុំត្រូវអនុញ្ញាតឲ្យព្រះជាម្ចាស់ជាអ្នកអាកាត់នៅអ្វីដែលជាសេចក្តីបង្រៀនដ៏ត្រឹមត្រូវរបស់ព្រះអង្គគុំអនុញ្ញាតឲ្យរបៀបនៃលោកីរបៀបនៃលោកីសំដៅទៅលើរបៀបដែលខុសឆ្គងខុសពីព្រះបន្ទូលរបស់ព្រះអង្គខុសពីសេចក្តីបង្រៀនរបស់ព្រះអង្គនឹងយើងហៅថារបៀបលោកីចូលមកក្នុងជីវិតរបស់យើងពីព្រោះមួយណាចូលក្នុងជីវិតរបស់យើងមួយនោះជាអ្នកដែលបញ្ជាលើជីវិតរបស់យើងក្នុងព្រះពីបានចែងថាព្រះសុគ្រីស្ទព្រះអង្គមានព្រះបន្ទូលថាខ្ញុំបង្រៀនខ្ញុំធ្វើតាមតាការបង្គាប់របស់ព្រះបិតាមានន័យថាព្រះបិតាជាអ្នកបញ្ជាព្រះបិតាជាអ្នកដែលប្រាប់នៅក្នុងយ៉ាកុបជំពូក1ខទី22ដល់ខទី25ចូលប្រតិបត្តិតាមព្រះបន្ទូលគុំគ្រាន់តែស្ដាប់ទាំងបញ្ឆោតចិត្តខ្លួនឯងប៉ុណ្ណោះឡើយអ្នកណាស្ដាប់ព្រះបន្ទូលហើយមិនប្រតិបត្តិតាមអ្នកនោះប្រៀបបាននឹងមនុស្សម្នាក់ឆ្លក់បញ្ចក់មើលមុខខ្លួនលួសពិនិត្យមើលរួចហើយក៏ចេញទៅស្រាប់តែភ្លេចមិនដឹងថាមុខខ្លួនឯងដូចម្ដេចផងរីឯអ្នកដែលយកចិត្តទុកដាក់ពិនិត្យមើលក្រឹតវិន័យដ៏គ្រប់លក្ខជាក្រឹតវិន័យដែលផ្ដល់សេរីភាពហើយព្យាយាមប្រតិបត្តិតាមយ៉ាងដិតដល់មិនគ្រាន់តែស្ដាប់រួចភ្លេចទៅអស់អ្នកនោះនឹងមានសុភមង្គលក្នុងកិច្ចការដែលខ្លួនធ្វើជាមិនខានសេចក្តីបង្រៀនរបស់ព្រះអង្គគឺដើម្បីជួយយើងឲ្យមានសេរីភាពដើម្បីឲ្យយើងអាចធ្វើអ្វីៗគ្រប់បែបយ៉ាងឲ្យបានគ្រប់លក្ខណៈឲ្យបានគ្រប់កិច្ចការទាំងអស់ដែលយើងធ្វើឲ្យមានសុភមង្គលអ្វីដែលយើងធ្វើឲ្យបានចម្រុងចម្រើនឡើងមួយថ្ងៃមុនខ្ញុំបានជួបជាមួយនឹងអ្នកជំនួញគ្រូបោសាត់ជាអ្នកដែលឆ្លាញ់ព្រះអង្គជាមួយនឹងលោកគ្រូក្រងហើយលោកគ្រូយ៉ាដែរអត់សូមទៅលោកគ្រូវាសនាចំណាយពេលនិយាយជាមួយគាត់អំពីកិច្ចការដែលគាត់ធ្វើហើយគាត់បានបង្ហាញពីកិច្ចការមួយចំនួនគាត់ប្រើពាក្យមួយគាត់ថាមនុស្សមួយចំនួនគាត់យល់ច្រឡំថាយើងរស់នៅសម្រាប់ព្រះជាម្ចាស់យើងរស់នៅដើម្បីថ្វាយសេរីរងរឿងរបស់ព្រះអង្គគឺគ្រាន់តែមកវិហារនេះខ្ញុំម៉ោងនេះម៉ោងវិហារម៉ោងនេះម៉ោងរស់ស៊ីប៉ុន្តែគាត់ថាគាត់ភ្លេចគិតថាព្រះជាម្ចាស់គាត់ប្រហារតីជួយគាត់នៅក្នុងការរស់ស៊ីរបស់គាត់ភ្លេចគិតថាព្រះជាម្ចាស់គាត់ប្រហារតីប្រទានពរដល់ការរស់ស៊ីរបស់គាត់ភ្លេចគិតថាព្រះអង្គគាត់ប្រហារតីប្រើប្រាស់ការរស់ស៊ីរបស់គាត់ព្រះអង្គចង់ចូលរួមចំណែកដើម្បីជួយកូនព្រះអង្គនៅក្នុងមុខរបរដែលពួកគេធ្វើព្រោះយើងភ្លេចគិតថាព្រះអង្គគាត់ប្រហារតីគ្រប់ផ្នែកទាំងអស់នៃជីវិតរបស់យើងព្រះអង្គចង់ផ្ដល់ពរព្រះអង្គចង់ចូលរួមចំណែកដើម្បីជួយមិនមែនគ្រាន់តែមួយផ្នែកដែលយើងដាក់ជាលក្ខណៈជាប្រអប់ថាប្រអប់នេះរបស់ព្រះអង្គប្រអប់នេះរបស់ខ្ញុំប្រអប់នេះជាប្រអប់របស់ជំនួយឬក៏ការងារឬក៏មុខរបររបស់ខ្ញុំប្រអប់នេះប្រអប់នេះព្រះអង្គលូកលាន់បានតែផ្នែកមួយនេះ50-50ព្រះអង្គខ្លះខ្ញុំខ្លះប្រអប់នេះអានឹងខ្ញុំសុទ្ធព្រះអង្គកុំលូកដៃចូលប៉ុន្តែពាក្យខ្មែរយើងអត់យល់ប៉ុន្មានទេនៅពេលយើងនិយាយថាពេលដែល
ភាគច្រើនយើងយល់ថានៅពេលដែលព្រះអង្គមានប្រាំទូលថាយើងនឹងដកដៃរបស់យើងចេញយើងយល់ខ្លាំងជាងណាពេលខ្លះយើងថាសុំពរោះរបស់ព្រះអង្គគង់នៅជាមួយកូនយើងអត់សូវយល់ទេប៉ាពាក្យហ្នឹងមានន័យថាព្រះអង្គលូកដៃចូលលោកអ្នកបងប្អូនបើព្រះអង្គលូកដៃចូលក្នុងកិច្ចការដែលលោកអ្នកបងប្អូនអ្នកខ្ញុំធ្វើកិច្ចការនោះនឹងជោគជ័យអ្វីដែលយើងគួរឲ្យភ័យខ្លាចគឺនៅពេលយើងភ័យខ្លាចព្រះអង្គដកដៃចេញពីយើងអ្វីដែលគួរឲ្យភ័យខ្លាចគឺនៅពេលដែលព្រះអង្គដកពរោះរបស់ព្រះអង្គចេញពីយើងអ្វីដែលគួរឲ្យភ័យខ្លាចគឺនៅពេលដែលព្រះអង្គដកពរោះរបស់ព្រះអង្គចេញពីមុខរបរហើយការងាររបស់យើងទុកឲ្យយើងប្រឹងធ្វើតែម្នាក់ឯងខណៈពេលដែលព្រះអង្គមានប្រាំទូលថាអ្នកដែលយកចិត្តទុកដាក់សិក្សាហើយទទួលយកសេចក្តីបង្រៀនរបស់ព្រះអង្គមិនមែនគ្រាន់តែស្ដាប់ចោលប៉ុន្តែប្រណិប័តតាមគ្រប់កិច្ចការដែលគេធ្វើនឹងមានសុភមង្គលក្នុងគ្រប់កិច្ចការដែលគេធ្វើដូច្នេះនៅពេលដែលយើងនិយាយអំពីសេចក្តីបរិញ្ញារបស់ព្រះអង្គឬសេចក្តីពិតរបស់ព្រះអង្គគឺជាអ្វីមួយយ៉ាងដែលនឹងជំរុញកម្លាំងលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅក្នុងជីវិតតខ្លួនរបស់យើងដើម្បីសុភមង្គលជីវិតតខ្លួនរបស់យើងដើម្បីសុភមង្គលនៅក្នុងក្រុមគ្រួសាររបស់យើងដើម្បីសុភមង្គលនៅក្នុងមុខរបរការងាររបស់យើងដែរខ្ញុំសួរលោកអ្នកបងប្អូនមួយបើព្រះអង្គអាចជួយយើងក្នុងជីវិតតខ្លួនមិនក៏យើងមិនអនុញ្ញាតឲ្យព្រះអង្គជួយយើងនៅក្នុងមុខរបរការងាររបស់យើងបើព្រះអង្គអាចជួយយើងបានមិនក៏យើងមិនអនុញ្ញាតឲ្យព្រះអង្គជួយនៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់យើងបើព្រះអង្គអាចជួយយើងបានមិនក៏យើងមិនអនុញ្ញាតឲ្យព្រះអង្គជួយក្នុងក្រុមគ្រួសាររបស់យើងព្រះអង្គក៏ប្រហារតីជួយគ្រប់ផ្នែកនៅក្នុងជីវិតរបស់យើងនៅក្នុងជីវិតអស់អ្នកដែលជ្រើសរើសស្ដាប់តាមហើយនឹងធ្វើកិច្ចការដែលព្រះអង្គប្រាប់ឲ្យធ្វើនិយាយមកឲ្យខ្លីប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងខទី8បាន18បានចែងថាចេះអ្នកណានិយាយដោយសំអាងលើខ្លួនឯងអ្នកនោះរកកិត្តិយសសម្រាប់តែខ្លួនឯងប៉ុណ្ណោះរីឯអ្នកដែលរកតែសេចក្តីសេរីរុងរឿងរបស់ព្រះជាម្ចាស់ដែលចាត់ខ្លួនឲ្យមកនិយាយតែសេចក្តីពិតឥតកុហកឡើយព្រះអង្គក៏ប្រហាតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំមិនមែនគ្រាន់តែយើងរស់នៅហើយមានសុភមង្គលហើយទទួលផលបានប្រយោជន៍សម្រាប់តែខ្លួនឯងប៉ុន្តែព្រះអង្គក៏ប្រតីឲ្យយើងទទួលសេរីរុងរឿងរបស់ព្រះអង្គដើម្បីថ្វាយសេរីរុងរឿងនោះទៅដល់ព្រះអង្គមិនដើម្បីទុកប្រមូលយកមកសម្រាប់តែកិត្តិយសផ្ទាល់ខ្លួនឬក៏ប្រមូលយកមកសម្រាប់តែប្រយោជន៍ផ្ទាល់ខ្លួនពីព្រោះអស់អ្នកដែលគោរពតាមព្រះបន្ទូលព្រះអង្គមិនមែនជាពាក្យរបស់ខ្ញុំនិយាយលោកអ្នកបងប្អូនប៉ុន្តែជាពាក្យរបស់ព្រះអង្គជាព្រះបន្ទូលរបស់ព្រះអង្គដែលព្រះអង្គបានសន្យាជាមួយនឹងលោកអ្នកបងប្អូនហើយនឹងខ្ញុំថានៅពេលណាដែលយើងប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គដោយយកចិត្តទុកដាក់អនុញ្ញាតឲ្យរបៀបរបស់ព្រះអង្គដំណើរការនៅក្នុងជីវិតរបស់យើងក្នុងក្រុមគ្រួសាររបស់យើងនៅក្នុងមុខរបររបស់យើងព្រះអង្គនឹងឲ្យគ្រប់កិច្ចការទាំងអស់នោះមានសុភមង្គលប៉ុន្តែកុំលួចសេរីរុងរឿងនោះកុំលួចកិត្តិយសនោះថាជាកម្មសិទ្ធិរបស់ខ្ញុំក្រន់បាខ្ញុំអាចធ្វើខ្លួនឯងបានអត់ទេថ្វាយសេរីរុងរឿងនោះទៅដល់ព្រះអង្គយើងអាចថ្វាយសេរីរុងរឿងនោះទៅដល់ព្រះអង្គដោយរបៀបម៉េចមួយក្រិនថូសជំពូកទី10ខទី31បានចែងថាចេះដូច្នេះទោះបីបងប្អូនពិសាអាហារអ្វីភេទជ្ជៈអ្វីឬទោះបីបងប្អូនធ្វើការអ្វីក៏ដោយក៏ត្រូវធ្វើទាំងអស់ដើម្បីលើកតម្កើងសេចក្តីរុងរឿងរបស់ព្រះជាម្ចាស់គ្រប់កិច្ចការទាំងអស់ដែលយើងធ្វើគ្រប់អ្វីដែលយើងហូបគ្រប់អ្វីដែលយើងពិសាសូមធ្វើដោយគិតទៅដល់ព្រះនាមរបស់ព្រះអង្គធ្វើឲ្យសមដើម្បីថ្វាយកិត្តិយសទៅដល់ព្រះអង្គនិយាយម៉ាត់ឲ្យខ្លីថាធ្វើឲ្យគេអ្នកដតីផ្សេងចិត្តគេមើលឃើញយើងលើកមុខព្រះអង្គកុំហូបកុំពិសាកុំធ្វើអ្វីមួយដែលបំបាក់ប្រភពរបស់ព្រះអង្គ
ត្តន័យខកពីនឹងគឺមានន័យថាចឹងស្អីក៏ដោយដែលយើងធ្វើសូមឲ្យយើងធ្វើដើម្បីលើកតម្កើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ម៉ាថាយចំពុក5ខ16បានចែងថាចូលឲ្យពន្លឺរបស់អ្នករាល់គ្នាបំភ្លឺមនុស្សលោកទាំងឡាយដូច្នោះដែរគេនឹងឃើញអំពើល្អដែលអ្នករាល់គ្នាប្រព្រឹត្តហើយលើកតម្កើងសេរីរុងរឿងរបស់ព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខពេលដែលយើងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គសេរីល្អរបស់ព្រះអង្គនឹងភ្លឺតាមរយៈជីវិតរបស់យើងនៅពេលដែលយើងរស់នៅដោយពឹងអាងលើសេចក្តីពិតអ្នកដតីផ្សេងទៀតគេនឹងឃើញលោកអ្នកបងប្អូនហើយនឹងខ្ញុំពេលខ្លះមិនចាំបាច់ដើរប្រាប់គេថាខ្ញុំបាក់ពលឿយណាខ្ញុំបាក់ពលឿយហើយអើខ្ញុំធ្វើល្អហើយណាមិនបាច់ដើរអួតប្រាប់គេទេគេគាត់ឃើញគេដឹងមកលោកអ្នកបងប្អូននៅក្នុងបន្ទប់មួយបើសិនបើលោកអ្នកបងប្អូនចូលមកហើយបន្ទប់នឹងមានពលឺលោកអ្នកអត់បានលោកអ្នកបងប្អូនអត់ចាំបាច់សួរគេថាភ្លើងបើកនៅយល់ໄວខ្ញុំនិយាយហ៎ប៉ុន្តែផ្ទុយទៅវិញបើសិនជាបន្ទប់នឹងបិទលោកអ្នកបងប្អូនដើរចូលមកលោកអ្នកបងប្អូនក៏អត់ចាំបាច់សួរថាគេបើកភ្លើងនៅអត់ចាំបាច់សួរកន្លែងងងឹតហើយនឹងកន្លែងដែលមានពលឺយើងគ្រាន់ដើរចូលទៅយើងឃើញដូចគ្នាអស់អ្នកដែលនៅជុំវិញជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំគេនឹងមើលឃើញពេលខ្លះមិនបាច់ប្រាប់គេក៏គេមើលឃើញដែរមិនបាច់អួតប្រាប់គេច្រើនពេកក៏គេមើលឃើញក៏គេដឹងដែរនៅព្រះគម្ពីរបានចែងថាចេះសកម្មភាពរបស់យើងសកម្មភាពរបស់យើងនឹងថ្វាយសេរីល្អទៅដល់ព្រះអង្គសកម្មភាពរបស់យើងដែលរស់នៅដោយពឹងផ្អែកលើសេចក្តីពិតសកម្មភាពរបស់យើងឬទង្វើរបស់យើងដែលសម្រេចដោយពឹងផ្អែកលើសេចក្តីបង្រៀនដែលព្រះសុគ្រីស្ទព្រះអង្គមានប្រាប់ទូថាជាសេចក្តីបង្រៀនដែលមកពីព្រះជាម្ចាស់ពលឺនឹងបើកដោយខ្លួនឯងគេនឹងឃើញពីខ្សែជីវិតរបស់យើងគេនឹងអាចដឹងពេលខ្លះនៅពេលដែលយើងគិតអំពីការផ្សាយដំណឹងល្អជួនកាលយើងគិតថាអូតើតើខ្ញុំប្រាប់គេម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតជ្រុំច្រើនដងលោកអ្នកបងប្អូនក្នុងព្រះគម្ពីរចែងថាមានពេលខ្លះពេលខ្លះអានេះខ្ញុំអត់និយាយថាផ្សាយនឹងល្អអត់ប្រាប់ពាក្យណាសូមមេត្តាគុំច្រឡំប៉ះក្នុងព្រះគម្ពីរបានចែងថាពេលខ្លះយើងអត់ចាំបាច់ប្រាប់ពាក្យក៏ដោយតាមរយៈទង្វើរបស់យើងគេឃើញគេដឹងតាមរយៈទង្វើរបស់យើងគេយល់ផ្ទុយទៅវិញបើយើងគ្រាន់តែនិយាយប៉ុន្តែសកម្មភាពរបស់យើងផ្ទុយពីការពឹងផ្អែកលើសេចក្តីពិតរបស់ព្រះអង្គផ្ទុយពីសេចក្តីបង្រៀនរបស់ព្រះអង្គមិនចាំបាច់ប្រាប់គេថាភ្លើងនឹងបើកឬភ្លើងនឹងបិទទេគេដឹងខ្លួនឯងទោះបីយើងប្រាប់ថាខ្ញុំបើកភ្លើងប៉ុន្តែធាតពិតភ្លើងបិទគេនឹងខកស្ដាប់ឮយើងហើយគេនឹងកលេចមើលហើយគេនឹងឆ្ងល់ថាគាត់និយាយពីអីនោះខ្ញុំអត់យល់គាត់និយាយថាត្រូវធ្វើចេះប៉ុន្តែជីវិតរបស់គាត់អត់ធ្វើចឹងផងដូច្នេះជីវិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវពឹងផ្អែកលើសេចក្តីបង្រៀនរបស់ព្រះបិតាសេចក្តីបង្រៀនដែលជាសេចក្តីពិតដែលជាព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលយើងធ្វើកិច្ចការនេះយើងនឹងអនុញ្ញាតឲ្យព្រះអង្គជាអ្នកដែលបើកភ្លើងនៅក្នុងជីវិតរបស់យើងហើយយើងថ្វាយសេរីល្អទៅដល់ព្រះអង្គទាំងអស់គ្នាអាមែនក្នុងហ្វីលីបជំពូកទី2ខទី3ដល់ខទី4គុំធ្វើអ្វីដោយចង់ប្រកួតប្រជែងគ្នាឬដោយអួតបំពោងឡើយផ្ទុយទៅវិញត្រូវដាក់ខ្លួនហើយចាត់ទុកអ្នកឯទៀតថាប្រសើរជាងខ្លួនក្នុងចំណោមបងប្អូនម្នាក់ម្នាក់គុំគិតតែពីប្រយោជន៍តខ្លួននៅឡើយគឺត្រូវគិតដល់ប្រយោជន៍អ្នកដទៃវិញដែរ
នៅពេលដែលយើងរស់នៅដោយពឹងអាងលើព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលព្រះអង្គចាប់ផ្ដើមចំអែតនៅក្នុងជីវិតរបស់យើងនៅពេលដែលព្រះអង្គផ្ដល់នូវសុភមង្គលកិច្ចការដែលយើងធ្វើដោយពឹងផ្អែកលើព្រះបន្ទូលព្រះអង្គគុំគ្រាន់តែប្រមូលសុភមង្គលទាំងអស់នោះប្រមូលចំណេះដឹងទាំងអស់នោះប្រមូលប្រាជ្ញាទាំងអស់នោះដែលព្រះអង្គឆ្លើយតបក្នុងជីវិតរបស់យើងឲ្យក្តោបទុកម្នាក់ឯងប៉ុន្តែសូមចែករំលែកដល់អ្នកដទៃអាមែនបើព្រះអង្គធ្វើការនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនបើព្រះអង្គឆ្លើយតបពាក្យទូលអង្វររបស់លោកអ្នកបងប្អូនចែកចាយទីបន្ទាល់នោះប្រាប់ឲ្យអ្នកដទៃបានឃើញប្រាប់អ្នកដទៃឲ្យបានឃើញពីការអស្ចារ្យដែលព្រះអង្គធ្វើនៅក្នុងជីវិតលោកអ្នកបងប្អូនការដែលយើងប្រាប់គេមិនមែនមានន័យថាយើងអួតគេប៉ុន្តែការដែលយើងប្រាប់គេយើងសាកលើកកំពុងថាសរសើរដំកើងសេរីរុងរឿងទៅដល់ព្រះអង្គយើងកំពុងប្រាប់ថាកិច្ចការដែលកើតឡើងក្នុងជីវិតរបស់ខ្ញុំនេះគឺដោយសារព្រះអង្គព្រះអង្គក៏ប្រហែលតែឲ្យយើងប្រើប្រាស់បើសិនជាព្រះអង្គប្រទាននូវព្រះអំណោយទានណាមួយមកកាន់ជីវិតរបស់យើងប្រើប្រាស់ព្រះអំណោយទាននោះសម្រាប់ដល់អ្នកដទៃផ្សេងទៀតផងដែរគំគ្រាន់តែរស់នៅសម្រាប់តែខ្លួនឯងប៉ុន្តែឲ្យគិតដល់អ្នកដទៃផងលោក John Maxwell ក៏បានបរៀននឹងសិក្ខាសាលាដោយសារទឹក John Maxwell អញ្ចឹងទៅចេះជាប់មាត់ John Maxwell John Maxwell លោក John Maxwell គាត់មានវគ្គមួយដែលគាត់បង្រៀនជួយអ្នកមនុស្សឲ្យបានចម្រើនឡើងនៅក្នុងជីវិតតាមរយៈការដាក់គុណតម្លៃល្អល្អចូលក្នុងជីវិតគុណតម្លៃមួយដែលគាត់ដាក់ចូលហើយខ្ញុំជឿជាក់យ៉ាងច្បាស់ 100% មិនមែន 99.99 ទេ 100% ជាគុណតម្លៃដែលចេញពីព្រះបន្ទូលព្រះអង្គគុណតម្លៃមួយដែលគាត់ឲ្យតម្លៃនៅក្នុងមេរៀនរបស់គាត់ភាសាអង់គ្លេសគេប្រើពាក្យថា success to significant មានន័យថាចេះគុណតម្លៃដែលយើងអាចរៀនជួយឲ្យជីវិតរបស់យើងបានជោគជ័យជួយឲ្យជីវិតរបស់យើងបានមានជ័យជំនះជួយឲ្យជីវិតរបស់យើងបានប្រសើរឡើងជួយឲ្យជីវិតរបស់យើងមានសុភមង្គលប៉ុន្តែគុំទុកសុភមង្គលនោះសម្រាប់ខ្លួនឯងគុំទុកភាពជោគជ័យចំណេះដឹងដែលយើងរៀននោះបានខ្លួនឯងជួយដល់អ្នកដទៃឲ្យបានចម្រើនឡើងជួយអ្នកដទៃឲ្យបានជោគជ័យផ្នែកនឹងដែរថ្ងៃណាមួយអត់មានវត្តមានយើងនៅលើផែនដីក៏ដោយគេនៅចាំឈ្មោះយើងអានឹងយើងហៅថាជាជោគជ័យដែលហុចបន្តទៅដល់អ្នកដទៃផ្សេងទៀតប្រយោជន៍ដែលបានផ្ដល់ទៅដល់អ្នកដទៃផ្សេងទៀតលោកអ្នកបងប្អូនលោក John Maxwell គាត់គឺជាអ្នកដឹកនាំមួយរូបជាស្ថាបនិកនៃក្រុមហ៊ុនជាច្រើនជាអ្នកដែលឆ្លាញ់ព្រះអង្គគ្រប់កោខ្លាចព្រះអង្គរស់រហូតដល់អាយុ70ជាងផ្លាយនៅបន្តអភិវឌ្ឍខ្លួនឯងនៅបន្តជួយអ្នកដទៃផ្សេងទៀតគាត់បានគុណតម្លៃនេះមកពីណាខ្ញុំជម្រាបប្រាប់លោកអ្នកបងប្អូនគាត់បានគុណតម្លៃនេះចេញពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំជឿយ៉ាងច្បាស់គាត់បានគុណតម្លៃនេះចេញពីការដែលគោរពកោតខ្លាចព្រះបន្ទូលរបស់ព្រះអង្គដែលនាំចិត្តគាត់ឲ្យជំរុញដើម្បីជួយទៅដល់អ្នកដទៃឲ្យបានចម្រើនឡើងដែរមិនមែនរស់នៅសម្រាប់តែខ្លួនឯងនោះឡើយអាមែនខ្ញុំលើកឈ្មោះគាត់ឡើងពេលខ្លះលោកអ្នកបងប្អូនថាអូលោកគ្រូអើយគាត់នោះយើងមិនបាច់ទៅថ្លែងទេយើងទៅប្រៀបធៀបយើងជាមួយគាត់មិនកើតខ្ញុំអត់ប្រៀបធៀបលោកអ្នកបងប្អូនជាមួយគាត់ទេប៉ុន្តែខ្ញុំកំពុងតែជំរុញលើកទឹកចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យចាប់ដើមពិចារណាមើលអ្នកណាជាអ្នកដែលសរសេរព្រះបន្ទូលរបស់ព្រះអង្គអ្នកណាជាម្ចាស់ពាក្យអ្នកណាជាម្ចាស់នៅអ្វីដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានថ្លែងគឺព្រះជាម្ចាស់ព្រះអង្គជាម្ចាស់ពាក្យ
ព្រះអង្គជាម្ចាស់នៃព្រះបន្ទូលនោះបើព្រះអង្គជាម្ចាស់នៃព្រះបន្ទូលនោះក្នុងព្រះគម្ពីរបានចែងថាអស់អ្នកណាដែលចង់ប្រណិប័តតាមព្រះបន្ទូលព្រះអង្គគេនឹងដឹងថាពាក្យនេះមកពីអ្នកណាយ៉ាងច្បាស់មានន័យថាសម្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គក៏ប្រហារតីធានាព្រះអង្គជាអ្នកដែលធានានៅអ្វីដែលព្រះអង្គនឹងធ្វើស្របតាមសេចក្តីបង្រៀនដែលព្រះអង្គបានបង្រៀនខ្ញុំសូមគោរពអញ្ជើញលោកអ្នកបងប្អូនមកក្រោកឈរឡើងខ្ញុំនឹងអានអត្ថបទព្រះគម្ពីរមួយហើយជាអត្ថបទព្រះគម្ពីរនៃការអធិដ្ឋានដែរសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំជឿយ៉ាងជាក់ច្បាស់ 100% ព្រះអង្គមានអ្វីដែលប្រសើរជាងលោកីនេះផ្ដល់ឲ្យព្រះអង្គមានរបៀបដែលប្រសើរជាងរបៀបនៃលោកីផ្ដល់ឲ្យព្រះអង្គមានអំណោយទានដ៏ល្អប្រសើរជាងលោកីអាចផ្ដល់ឲ្យពីព្រោះព្រះអង្គស្រឡាញ់លោកអ្នកបងប្អូនពីព្រោះព្រះអង្គខ្វល់ខ្វាយដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំហើយព្រះអង្គហ៊ានធានាថាអ្នកណាដែលចង់ប្រព្រឹត្តតាមព្រះបន្ទូលរបស់ព្រះអង្គតាមប្រហាតីព្រះអង្គមុខជាដឹងថាសេចក្តីដែលខ្ញុំព្រាននេះមកពីព្រះអង្គឬយ៉ាងណាអេផេសូជំពូក1ខទី17និងខទី18បានចែងថាចេះសូមឲ្យព្រះរបស់ព្រះយេស៊ូវគ្រីស្ទជាអម្ចាស់នៃយើងគឺព្រះបិតាប្រកបដោយសេរីរុងរឿងប្រទានព្រះវិញ្ញាណឲ្យបងប្អូនមានប្រាជ្ញានិងសម្ដែងឲ្យបងប្អូនស្គាល់ព្រះអង្គយ៉ាងច្បាស់សូមព្រះបិតាបំភ្លឺចិត្តគំនិតបងប្អូនឲ្យយល់ថាដោយព្រះអង្គត្រាស់ហៅបងប្អូនបងប្អូនមានសេចក្តីសង្ឃឹមយ៉ាងណានិងយល់ថាបងប្អូនទទួលមរតករួមជាមួយប្រជាជនដ៏ពិសិដ្ឋបងប្អូននឹងមានសេរីរុងរឿងប្រកបសំទោសបងប្អូននឹងមានសេរីរុងរឿងដ៏ប្រសើរលើសលប់យ៉ាងណាដែរព្រះអង្គថាពេលដែលយើងប្រណិប័តតាមសេចក្តីបង្រៀនរបស់ព្រះអង្គនៅពេលដែលយើងរស់នៅដោយពឹងលើសេចក្តីបង្រៀនរបស់ព្រះអង្គនៅពេលដែលយើងរស់នៅដោយពឹងលើព្រះបន្ទូលរបស់ព្រះអង្គលោកអ្នកបងប្អូនអរគ្នានិងខ្ញុំពេលខ្លះយើងត្រូវការការអត់ធ្មត់ច្រើនខ្ញុំដឹងពីព្រោះរបៀបលោកីមួយចំនួនដែលខុសពីបំណងព្រះហតីព្រះអង្គមនុស្សច្រើនធ្វើហើយពេលខ្លះយើងហាក់ដូចជាមួយក្នុងចំណោមអ្នកដែលខុសគេប៉ុន្តែព្រះអង្គថាព្រះអង្គជាអ្នកដែលធានាព្រះអង្គជាអ្នកដែលឲ្យដឹងហើយយើងទៀមទាឲ្យការអត់ធ្មត់ពេលខ្លះយើងទៀមទាការអត់ធ្មត់ពេលខ្លះយើងទៀមទាការរង់ចាំលោកអ្នកបងប្អូននេះសុទ្ធសឹងតែជាលក្ខណៈរបស់ព្រះជាម្ចាស់ដែលព្រះអង្គចង់ធ្វើនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់នៅពេលដែលយើងរៀនដោយពឹងផ្អែកលើសេចក្តីពិតដែលព្រះអង្គជាអ្នកដែលចែងព្រះអង្គជាអ្នកដែលបង្កើតសេចក្តីពិតទាំងអស់នោះព្រះអង្គគឺជាម្ចាស់ពាក្យព្រះអង្គគឺជាម្ចាស់នៃព្រះបន្ទូលព្រះសុគ្រីស្ទព្រះអង្គបញ្ជាក់យ៉ាងច្បាស់ថាអ្នកណាដែលចង់ធ្វើតាមបំណងព្រះហតីព្រះអង្គគេនឹងដឹងយ៉ាងច្បាស់ថាពាក្យដែលចេញមកនឹងពីអ្នកណាមានន័យថាព្រះបិតានឹងធ្វើព្រះអង្គនឹងផ្ដល់ឲ្យយើងមានសុភមង្គលព្រះអង្គជំរុញលោកអ្នកបងប្អូនឲ្យខ្ញុំរស់នៅដោយប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គមិនមែនរស់នៅដោយប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គឃើញផលផ្លែបានប្រមូលខ្លួនឯងប៉ុន្តែជួយបរៀនដល់អ្នកដទៃផ្សេងទៀតជួយហុចបន្តដល់អ្នកដទៃផ្សេងទៀតព្រះអង្គឲ្យបានត្រាស់ហៅលោកអ្នកបងប្អូនឲ្យនឹងខ្ញុំក្រាន់តែនៅប្រមូលផ្ដុំឲ្យបានផលយកតែម្នាក់ឯងអត់ទេព្រះអង្គយើងរស់នៅដោយយើងគិតទៅដល់អ្នកដទៃហើយចុងក្រោយព្រះអង្គមានព្រះបន្ទូលថាធ្វើទៅ
ព្រះអង្គនឹងបំភ្លឺចិត្តគំនិតបងប្អូនឲ្យបងប្អូនដឹងយ៉ាងណាថាព្រះអង្គត្រាស់ហៅបងប្អូនយ៉ាងណាព្រះអង្គនឹងផ្ដល់កិត្តិយសដល់បងប្អូនយ៉ាងណាព្រះអង្គនឹងផ្ដល់សុភមង្គលបងប្អូនយ៉ាងណាបងប្អូននឹងទទួលការបំភ្លឺមកពីព្រះអង្គដោយខ្លួនឯងផ្ទាល់អាមែនដូច្នេះកុំអស់សង្ឃឹមកុំបាក់ទឹកចិត្តកុំលឿនណាយហើយក៏កុំភ័យខ្លាចនៅក្នុងការដែលយើងរស់នៅដោយពឹងអាងលើសេចក្តីពិតដោយពឹងអាងលើសេចក្តីបង្រៀនដែលព្រះបិតាជាអ្នកដែលចែងខ្ញុំសូមលោកអ្នកបងប្អូនបានអន់មុខចុះហើយរួមចិត្តហើយអធិដ្ឋានជាមួយខ្ញុំគណៈពេលនេះខ្ញុំក៏សូមអញ្ជើញអ្នកដឹកនាំគ្រូកងវិលអ្នកដឹកនាំក្រុមការសិក្សាអ្នកដឹកនាំប៉ុនកិច្ចផ្សេងៗឡើងមកខាងមុខផងដែរដែលជាអ្នកដែលចេះអធិដ្ឋានហើយខ្ញុំនឹងអធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់គ្នាហើយក្រោយមកទៀតខ្ញុំនឹងអនុញ្ញាតឲ្យបងប្អូនណាដែលបើយើងសម្រេចចិត្តជឿព្រះអង្គឯហ្នឹងឬក៏លោកអ្នកបងប្អូនណាដែលមានឧបសគ្គដែលកំពុងតែឆ្លងកាត់ស្ថានភាពពិបាកមួយចំនួនសូមឡើងមកខាងមុខដែរប៉ុន្តែតោះសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបិតានៃទូបង្គំព្រះម្ចាស់បងឲ្យបងមានព្រះបន្ទូលយ៉ាងច្បាស់ព្រះម្ចាស់បងមានព្រះបន្ទូលថាអស់អ្នកណាដែលមានបំណងចិត្តដើម្បីធ្វើតាមព្រះហារតីព្រះអង្គនោះយើងនឹងដឹងថាព្រះបន្ទូលព្រះអង្គជាពាក្យរបស់អ្នកណាកើតមកពីអ្នកណាព្រះម្ចាស់គឺព្រះអង្គទេតាព្រះម្ចាស់ហើយព្រះអង្គជាអ្នកដែលមានព្រះបន្ទូលព្រះអង្គទេតាដែលជាអ្នកដែលប្រាប់កូននូវអ្វីដែលត្រូវធ្វើពីព្រោះអ្វីដែលកូនត្រូវធ្វើនោះជាសេចក្តីពិតដែលមកពីព្រះអង្គព្រះម្ចាស់បេតានេះទូបង្គំជួយកូននរអស់គ្នាព្រះម្ចាស់ហើយបិទកូននរអស់គ្នារស់នៅក្នុងពិភពលោកមួយព្រះម្ចាស់ដែលមានកិច្ចការជាច្រើនមានហេតុការជាច្រើនមានសេចក្តីលបួងជាច្រើនព្រះម្ចាស់ដែលព្យាយាមហាក់ដូចជាប្រកួតប្រជែងព្រះម្ចាស់ហើយជាមួយសេចក្តីបង្រៀនរបស់ព្រះអង្គជាមួយព្រះបន្ទូលរបស់ព្រះអង្គជាមួយសេចក្តីពិតរបស់ព្រះអង្គប៉ុន្តែព្រះម្ចាស់សូមជួយកូនទាំងអស់គ្នាឲ្យកូនអ្នកគ្នាប្រកបទៅដោយសេរីរុងរឿងព្រះម្ចាស់បិទព្រះអង្គប្រទាននូវព្រះវិញ្ញាណដ៏ពិសិដ្ឋដើម្បីឲ្យកូនអ្នកគ្នាមានប្រាជ្ញាហើយសូមព្រះអង្គបានបើកសម្ដែងឲ្យកូនអ្នកគ្នាបានស្គាល់យ៉ាងច្បាស់ព្រះម្ចាស់ហើយសូមព្រះអង្គបានបំភ្លឺចិត្តគំនិតកូននិងបងប្អូនរបស់កូនព្រះម្ចាស់ឲ្យដឹងថាព្រះអង្គទេតាដែលជាអ្នកដែលត្រាស់ហៅកូនទាំងអស់គ្នាមកព្រះម្ចាស់ហើយបិទកូនទាំងអស់គ្នាមានសេចក្តីសង្ឃឹមហើយកូនអ្នកគ្នាជាអ្នកដែលជាមនុស្សដែលទទួលគេមរតករួមជាមួយប្រជាជនដ៏វិសុទ្ធព្រះម្ចាស់ហើយកូនអ្នកគ្នាជាមនុស្សដែលមានកិត្តិយសដែលមកពីព្រះអង្គមានសេរីរុងរឿងរបស់ព្រះអង្គផ្ទាល់ព្រះម្ចាស់សូមជួយកូនទាំងអស់គ្នាព្រះម្ចាស់ហើយឲ្យរស់នៅប្រកបទៅដោយសេចក្តីសុខនិងសុភមង្គលដែលជាសេចក្តីសុខស្ថានដ៏ពិតប្រាកដនៅពេលដែលកូនអ្នកគ្នាជ្រើសរើសរស់នៅស្របតាមសេចក្តីបង្រៀនរបស់ព្រះអង្គព្រះម្ចាស់សូមឲ្យជីវិតរបស់កូនម្នាក់ពឹងផ្អែកលើសេចក្តីពិតមួយនេះព្រះម្ចាស់ហើយបិតានៃទូបង្គំព្រះម្ចាស់ជារៀងរាល់ថ្ងៃនៅពេលដែលកូនរាល់គ្នាចេញពីបន្ទប់នេះព្រះម្ចាស់ហើយធ្វើការនៅថ្ងៃស្អែកព្រះម្ចាស់សូមឲ្យសកម្មភាពនៃការអនុវត្តតាមព្រះបន្ទូលព្រះអង្គព្រះម្ចាស់ហើយនៅតែបន្តព្រះម្ចាស់ហើយជួយកូនយ៉ាងដឹងយ៉ាងច្បាស់ព្រះម្ចាស់ថាគ្រប់កិច្ចការទាំងឡាយដែលកូនរាល់គ្នាធ្វើព្រះម្ចាស់នឹងក្លាយទៅជាពន្លឺនៅក្នុងពិភពនោះព្រះម្ចាស់នៅកន្លែងការងារនោះព្រះម្ចាស់ហើយនៅក្នុងក្រុមគ្រួសារបេតានៃទូបង្គំព្រះម្ចាស់សូមឲ្យសេរីរុងរឿងរបស់ព្រះអង្គបានបំពេញទៅដល់អស់អ្នកដែលមានបំណងចិត្តដើម្បីធ្វើតាមបំណងព្រះហានតៃព្រះអង្គឲ្យគុណទូសូមព្រះអង្គនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនហាឡេលូយ៉ា
ហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគាំទ្រតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគាំទ្រកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ